សម្ព័ន្ធយុវជនស្រឡាញ់សន្តិភាពក្រុងពោធិ៍សាត់នាព្រឹកថ្ងៃទី14ខែកុម្ភៈឆ្នាំ2020បានរៀបចំកម្មវិធីមនុស្សធម៌ផ្តល់ភាពកក់ក្តៅក្នុងថ្ងៃនៃក្តីស្រឡាញ់14កុម្ភៈដើម្បីចែករំលែកគ្រឿងឧបភោគបរិភោគនិងធ្វើនំបញ្ចុកជូនចាស់ជរាសិស្សានុសិស្សហូបក្នុងគោលបំណងពង្រឹងវប្បធម៌ចែករំលែកជូនគ្នាទៅវិញទៅមកស្រឡាញ់រាប់អានផ្តល់អធិស្ឋានគោរពគ្នាដោយស្មោះស្ម័គ្រនិងផ្តល់ភាពកក់ក្តៅដល់អ្នកខ្សត់ខ្សោយគ្មានទីជម្រកសមរម្យឲ្យមានក្តីសង្ឃឹមដើម្បីជំនះឧបសគ្គក្នុងការរស់នៅប្រចាំថ្ងៃពិធីនេះបានប្រារព្ធធ្វើនៅវត្តឯករាមស្ថិតក្នុងសង្កាត់រលកសក្រុងពោធិ៍សាត់ដោយមានការអញ្ជើញចូលរួមពីសំណាក់ឯកឧត្តមខុយសុខាសមាជិករដ្ឋសភាឯកឧត្តមញូសុងសមាជិកព្រឹទ្ធសភាលោកចាប់នាងអភិបាលនៃគណៈអភិបាលក្រុងពោធិ៍សាត់លោកស្រីថោងសុធាប្រធានសហព័ន្ធយុវជនស្រឡាញ់សន្តិភាពសាខាខេត្តពោធិ៍សាត់និងអាជ្ញាធរមូលដ្ឋានផងដែរឯកឧត្តមខុយសុខានិងលោកស្រីថោងសុធាបានជម្រាបជូនថាថ្ងៃ14កុម្ភៈគឺជាថ្ងៃនៃក្តីស្រឡាញ់របស់បងប្អូនសាសនាគ្រឹះប៉ុន្តែកន្លងមកក្មួយៗសាសនុសិស្សនិងយុវវ័យជាច្រើនបានយល់ច្រឡំនិងចាត់ទុកថាថ្ងៃ14កុម្ភៈនេះគឺជាថ្ងៃពិសេសរវាងគូស្នេហ៍ដែលត្រូវផ្ដល់នៅក្តីស្រឡាញ់ផ្អែមល្ហែមជាមួយគ្នារហូតដល់ហៅថ្ងៃ14កុម្ភៈជាថ្ងៃបុណ្យសង្សារទៅវិញដោយសារកន្លងមកមានការយល់ច្រឡំបែបនេះហើយទើបយុវវ័យនាំគ្នាធ្វើប្តីប្តានាំឲ្យប្រះចាកពីប្រពៃណីខ្មែរបាត់បង់តម្លៃជាតិនិងស្ត្រីខ្មែរយើងដូច្នេះចាប់ពីពេលនេះតទៅសូមកុំឲ្យមានការយល់ច្រឡំទៀតត្រូវយកថ្ងៃ14កុម្ភៈចែករំលែកក្តីស្រឡាញ់ចំពោះយាយតាពុកម៉ែបងប្អូនអ៊ំពូមីងមីរបស់យើងលោកគ្រូអ្នកគ្រូមិត្តភ័ក្តិថ្នាក់ដឹកនាំនិងមនុស្សដែលនៅជុំវិញខ្លួនរបស់យើងមិនតែប៉ុណ្ណោះត្រូវយកថ្ងៃ14កុម្ភៈធ្វើសកម្មភាពមនុស្សធម៌ផ្ដល់ឈាមជូនមន្ទីរពេទ្យចែកអំណោយជូនចាស់ជរាគ្មានទីពឹងប្រជាពលរដ្ឋក្រីក្រអ្នកជំងឺជនពិការនិងកុមារកំព្រាជាដើមធ្វើបែបនេះដើម្បីពង្រឹងវប្បធម៌ចែករំលែកជូនគ្នាទៅវិញទៅមកក្នុងគោលការណ៍ស្រឡាញ់រាប់អានផ្ដល់អធិស្ឋានគោរពគ្នាដោយស្មោះស្ម័គ្រនិងផ្ដល់ភាពកក់ក្ដៅដល់អ្នកខ្សត់ខ្សោយគ្មានទីជម្រកសមរម្យឲ្យមានក្តីសង្ឃឹមដើម្បីជំនះឧបសគ្គក្នុងការរស់នៅប្រចាំថ្ងៃសូមឲ្យលោកជ័យលោកតាថែរក្សាសុខភាពឯក្មួយៗសសានុសិស្សត្រូវខិតខំរៀនសូត្រឲ្យបានពូកែកុំប្រើប្រាស់គ្រឿងញៀនកុំធ្វើជាក្មេងទំនើងនិងប្រព្រឹត្តអំពើអបាយមុខផ្សេងៗដែលសង្គមស្អប់ខ្ពើមត្រូវធ្វើជាកូនល្អសិស្សល្អមិត្តល្អនិងពលរដ្ឋល្អដើម្បីជាទំពាំងស្នងឫស្សីនៃប្រទេសជាតិក្នុងឱកាសនោះសម្ព័ន្ធយុវជនស្រឡាញ់សន្តិភាពក្រុងពោធិ៍សាត់បានធ្វើជាអំណោយចែកជូនដល់លោកយាយលោកតាចាស់ជរាចំនួន20នាក់ម្នាក់ៗទទួលបានអង្ករមីត្រីខទឹកត្រីទឹកស៊ីអ៊ីវស្ករសឆៃប៉ៅសាប៊ូនិងថវិកា 30,000 រៀលចំពោះសិស្សានុសិស្ស120នាក់ម្នាក់ៗទទួលបានសៀវភៅ2ក្បាលប៊ិច3ដើមថវិកា 5,000 រៀលប្រគេនព្រះសង្ឃសម្រាប់ប្រើប្រាស់ក្នុងវត្តមានមីមួយកែវធំទឹកបរិសុទ្ធមួយយួរសៀងនំធុងទឹកត្រីទឹកស៊ីអ៊ីវទឹកក្រូចនិងថវិកាចំនួន 100,000 រៀលជាមួយគ្នានេះក៏បានរៀបចំនំបញ្ចុកជូនលោកយាយលោកតានិងសិស្សានុសិស្សហូបជុំគ្នាបង្កើតក្តីស្រឡាញ់ក្នុងថ្ងៃ14កុម្ភៈនៅវត្តឯករាមនោះផងដែរ